សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ប្រាប់បងប្អូនទាំងអស់គ្នាពីយើងបង្កើត Gmail ហើយយើងមិនបាច់ចាំដាក់មានលេខទូរស័ព្ទមិនបាច់អីចឹងណាព្រោះ Gmail យើងលេខទូរស័ព្ទយើងមួយយើងប្រើបានតែ2បង្កើតបានតែ2ចឹងណាទី3ទី4វាបង្កើតឲ្យចឹងចឹងខ្ញុំចង់ប្រាប់អ្នកអស់គ្នាថាបើសិនជាយើងលេខទូរស័ព្ទកា Gmail ដែលយើងមិនបាច់ដាក់លេខទូរស័ព្ទដាក់អីបាទគឺយើងបង្កើតហើយស្រួលទៀតគឺយើងបង្កើតនៅតាមទូរស័ព្ទយកប្រើកុំព្យូទ័រឯងព្រោះកុំព្យូទ័រពេលខ្លះវាទាមទារលេខទូរស័ព្ទអញ្ចឹងណាបាទអញ្ចឹងតោះទស្សនាវីដេអូខ្ញុំអស់គ្នាជាដំបូងបងប្អូនអ្នកនេះចូលរក setting ពាក្យ setting ទូរស័ព្ទយើងណានេះនេះ setting បាទចូលរក setting នឹងមកចឹងទូរស័ព្ទពេលខ្លះវាមានខុសៗគ្នាតែបងប្អូនហៅពាក្យអីឲ្យបានមកពាក្យ setting នេះមកឬក៏បងប្អូនចូលឡើងនេះក៏បានដែរនេះអូ hello នេះមកបន្ទាប់មកនេះចុចសញ្ញានេះនឹងមក setting នេះគ្នាបងប្អូនអស់មកខំទេមកមកពី account បាទនេះ account នេះបន្តពី account វាចេញចេះបងប្អូនបាទវាចេញអញ្ចឹងហើយបងប្អូនចុចឡើងពី add account ក្រោមផុតចុចមកបាទចុចអូយអត់មកអីយោអីវិញពេលបងប្អូនចុចពេល account ខំផុតមកចឹងវាចេញអាចេះឲ្យទៀតបាទចេញទាំងឲ្យយើងចុច Google បងប្អូនមើលនេះវាមានចៃ Facebook email មានអីចឹងបងអត់មាន Google ចឹងបងប្អូនចុចឡើង Google មកបាទក៏មកវាមាន exciting និង new អា exciting ហ្នឹងបាទចុចអីអាហ្នឹងចុច new មក new មកចឹងជីម៉ាយើងចង់ដាក់ឈ្មោះអីតែបងប្អូនស្រឡាញ់អញ្ចឹងណាចង់ដាក់ឈ្មោះបងប្អូនទៀតខ្ញុំហេងអញ្ចឹងដាក់ហេងប្រូអញ្ចឹងបងប្អូនជួយអានេះសញ្ញានេះមកបើចាំមានតិចមកវាដើរសិនតមកវានេះវាដាក់កន្លែង address នៅ Gmail អញ្ចឹងបងប្អូនចង់ស្រឡាញ់ឈ្មោះអីដាក់ឈ្មោះហ្នឹងដាក់ឈ្មោះបងប្អូនក៏បានអញ្ចឹងខ្ញុំដាក់ហេងheng.com អញ្ចឹងយ៉ា heng.com.ka អញ្ចឹងវាចេញនេះទៅទៀតមកអាសញ្ញានេះហ្នឹងអូតើវាចេញអញ្ចឹងវាថាឈ្មោះហ្នឹងមានគេបកការហើយអញ្ចឹងខ្ញុំដាក់យើងដាក់ឈ្មោះណាដែលគេមិនទាន់បកការអញ្ចឹង heng.com gray 1អញ្ចឹងហើយ try again បងប្អូនបាទបន្តពីហ្នឹងមកវាឲ្យហើយអញ្ចឹងខ្ញុំដាក់មិញ hengcom gray 1អញ្ចឹងបងប្អូនដាក់ password អីក៏បានដែរអញ្ចឹងកន្លែងហ្នឹងខ្ញុំសូមដាក់ password ខ្ញុំបន្តិចអូខេបងប្អូនដាក់ password ហើយហើយ8ខ្ទង់ឡើង6ខ្ទង់អត់បាន8ឡើងអញ្ចឹងបងប្អូនដាក់លេខអីក៏បានដែរស្រួលចាំអញ្ចឹងដាក់មានអក្សរមានអីលេខតែយើងស្រួលចាំបាទបន្តមកយើងចុចនិចទៀតមកបាទអញ្ចឹងវាចេញចេះឲ្យអញ្ចឹងយើង set up មកតាប់ចូលឡើងមកខ្ញុំចុច not now អញ្ចឹងបងប្អូន skip បាទអញ្ចឹងនេះទៀតមកចុច i accept មកអូយមិនសូវចេះអង់គ្លេសទេបងប្អូនចេះស្រែបាទអញ្ចឹងចុចនេះយើងចុចត្រង់ពាក្យវាមកANOTOIT ចាំបងប្អូននេះទៀតមកវាថាចាំ5នាទីមើលវាដើរហើយសិនណូយបងប្អូនពង saving account ចាំវាអត់ត្រូវការលេខទូរស័ព្ទហ្នឹងបងប្អូនឃើញអត់ស្រួលហើយយើងអាចយក Gmail ឬក៏ធ្វើអីផ្សេងផ្សេងស្រួលហើយគឺបានសម្រាប់សម្រាប់មកទៅថយវិញមកឬក៏ចុចតុងកណ្ដាល
មានលេខទូរស័ព្ទបានយើងកើតហើយយើងអត់មានត្រូវការមកកើតអញ្ចឹងវាទាមទារលេខទូរស័ព្ទចាំវីដេអូនេះខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាតែប៉ុណ្្នឹងទេណាហើយបើនិយាយទៅវាលួសលើសលួសអីអត់សមអីចឹងអធិស្ឋានផងបងប្អូនហើយបងប្អូនមានចម្ងល់ធ្វើអត់កើតអីចឹងណាពើខ្លះវាខុសខុសគ្នាធ្វើអត់កើតឆាមខ្ញុំបាន Facebook ខ្ញុំឈ្មោះហេងហេងចឹងបងប្អូនទាំងអស់គ្នាចឹងពេលនេះខ្ញុំ